ស្រីជនជាទីមេត្រីនៅថ្ងៃសៅរ៍សប្តាហ៍នេះក្រមមន្ត្រីឥណ្ឌាបានឲ្យដឹងថាមនុស្សយ៉ាងហោចណាស់ចំនួន37នាក់បានស្លាប់នៅក្នុងករណីពលស្រែនៅភូមិខាងកើតប្រទេសជាទីដែលការលក់ស្រែត្រូវបានហាមឃាត់ក្រមមន្ត្រីនៅក្នុងប្រទេសឥណ្ឌាបានឲ្យដឹងនៅថ្ងៃសៅរ៍ថាមនុស្សយ៉ាងហោច37នាក់បានស្លាប់ដោយសារពលស្រានៅក្នុងរដ្ឋបីហាស្ថិតនៅភូមិខាងកើតនៃប្រទេសជាទីដែលការលក់ស្រាត្រូវបានហាមឃាត់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី17ខែធ្នូឆ្នាំ2022ក្រុមគ្រួសារជនរងគ្រោះក្នុងករណីពលស្រាខាងលើក៏បានអះអាងថាមនុស្សមកពីតាមភូមិជាច្រើនបានផឹកស្រាផលិតនៅក្នុងស្រុកមានឈ្មោះថាម៉ាហួរឬដេស៊ីដារ៉ូកាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនៅឯពិធីមង្គលការនិងពិធីបុណ្យដតីអ្នកដែលបានផឹកទាំងនោះមានអាការៈឈឺពោះស្រវាំងភ្នែកនិងក្អួតហើយកត់ត្រឹមថ្ងៃប្រហ័សសប្តាហ៍នេះមានមនុស្ស20នាក់បានស្លាប់និងថ្ងៃសៅរ៍អ្នកស្លាប់បានកើនឡើង37នាក់និងជាច្រើនអ្នកទៀតកំពុងសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យជំវិញករណីពលស្រានេះផងដែរប៉ូលីសឥណ្ឌាបានឃាត់ខ្លួនមនុស្សជាង100នាក់និងបានរឹបអូសស្រាច្បាប់ជាង600លីត្រក៏បញ្ជាក់ថាការលក់ស្រាត្រូវបានហាមឃាត់នៅតាមផ្នែកច្រើននៃប្រទេសឥណ្ឌាដោយជំរុញឲ្យអ្នកដែលចង់ផឹកស្រាមួយចំនួនត្រូវរកទិញស្រាពីផ្សារងងឹតហើយជួនកាលប៉ះចំស្រាមានជាតិអេតានុលខ្ពស់ដែលបានសម្លាប់ជីវិតមនុស្សរាប់រយនាក់ក្នុងមួយឆ្នាំនៅក្នុងប្រទេសយ៉អាស៊ីមួយនេះ